nhóm trong men à nịch mà tao cái chai bông thầm mà khai mà khai mơn men à trong ban mà khai mà phay mơn mẹ là ngay hộ thợ cái lại nghe chăng á lôi mẹ đi ôn mà khai mơn hay nó xôn mán chai em khai mơn à mẹ là ngay xôn đập buồn mà khai mà phay mơn lao hay mà a xôn mà phay bay chay mòn lôi cái cha khôi cháy đâm buồn cha đâm buồn khó khăn thì tôi với bom ôn cha ha chiêng học chặt bài đây đây cha nó gì lên trái bông đấy chứ vậy lên muộn anh tăng cả hả mẹ nè cha mau cha mẹ tôi khẹp bên năng á nè xăng sao mẹ bông ôn xăng xôn mà phay pi xăng xôn mà phay muôi xăng xôn mà phay cha đâm buồn đâm với đâm pa là hốt đã đập buồn đó trái chậm ở hai chậm con năng mẹ đấy bom ôn sao mẹ bông ôn để cho băng mà khai tích băng phải trăm khai tích món á mà khai mà phay mơn mà khai mà phay buồn mơn mà khai mà phay 7 mơn 32 mơn ហ្នឹងហើយ មានគ្រប់សេរីរើសហ្មង បច្ចាក់មានលុយទេចែអត់លុយក៏អាចបង់រំលយជាមួយនឹងហែលុំម៉ូតូរត់ចាន់ហេបានដែរ ចំលុយមែន លុយចឹងយូរតា ម៉ូតូតាមប្រាក់ខែមិនយកបានចែ បងប្អូនមានប្រាក់ខែចាប់ពី$150ឡើងទៅមានអាយុចាប់ពី18ឆ្នាំរហូតដល់65ឆ្នាំធ្វើការចាប់ពីមួយខែឡើងទៅបំលក់បានធ្វើការខ្លះចាធ្វើការខ្លះធ្វើការខ្លះហ៎អ្នកធ្វើការឯកសារ3មុខអត្តសញ្ញាណប័ណ្ណសម្បត្តិកណ្ដាលលិខិតបញ្ជាក់ប្រាក់ខែឬក៏ចុងស្លាបបាតប្រាក់ខែអូខេសម្រាប់បងប្អូនដែលបើកលុយតាមធនាគារតាមវិញតាមអេស៊ីរីឡាបងប្អូនគ្រាន់តែព្រីនបាយការ3ខែចុងក្រោយមកដាក់ពាក្យដល់ហាង3ម៉ោងបានម៉ូតូជិះ3ម៉ោងអត់ចុះសិក្សាដល់ផ្ទះអត់ចុះសិក្សាដល់កន្លែងធ្វើការចាមានម៉ូតូប៊ីតអីចាប៊ីតក៏មានដែរអូននេះបងប្អូនចាំអូន24មានគ្រប់ពណ៌បើបងប្រចាំខែក៏ធូរដែរមួយខែម៉ែនចាប៊ីតណាប៊ីតមួយខែត្រឹមតែ70រៀលទៅ80រៀលក្នុងមួយខែអូនេះចាចង់បានមកទឹកបងមួយខែ50ក៏មានដែរចាប៊ីតមកទឹកមួយខែ50មួយខែ60 78ក៏មានដែរសម្រាប់បងប្អូនចង់បាននេះប៊ីតខូចចាអូនេះស្កូពីសម្រាប់បងប្អូនចង់បានស្កូពីសេរីឆ្នាំ2023បងចាប់ពីមួយខែ90រៀលទៅ100ចាចង់បង់ទៀបជាងនឹង50 60 70 80ក៏មានដែរបងប្អូនចង់បានបោះក្រុមហ៊ុនក៏មានបោះថៃក៏មានចាបងប្អូនយកម៉ូតូយកទៅជិះមានការធានារហូតដល់1ឆ្នាំ2ឆ្នាំ3ឆ្នាំបែបបារម្ភមែនតូចថៃចៃច្រើនមែនចៃច្រើនណាស់សម្រាប់បងប្អូនចង់បានសម្រាប់ក្នុងទៀតបានណាក្នុងទៀតមែនអូយអានេះមើលមកចាប់ហ្មងហ៎មើលមកចាប់នេះបងប្អូនសម្រាប់បងប្អូនចង់បានម៉ូតូធំធំចាប្រភេទម៉ូតូតូចតូចកម្លាំងខ្លាំងម៉ូតូធំធំកម្លាំងខ្លាំងចាឬក៏ Winner Making VVA មានគ្រប់សេរីរើសតែម្ដងអូខេនេះបងប្អូនចាសម្រាប់បងប្អូនដែលមកទទួលសេវាកម្មបង់រំលោះចេញពីហាងលក់ម៉ូតូរ៉ាត់ចាន់ហេងឥឡូវនេះហាងលក់ម៉ូតូរ៉ាត់ចាន់ហេងកំពុងតែមានប្រូម៉ូសិនពិសេសសម្រាប់បងប្អូនមកទទួលសេវាកម្មបង់រំលោះមួកសុវត្ថិភាពឲ្យបងប្អូនមួយផេងម៉ាស៊ីនចាអាវរងាឲ្យមួយចាទឹកក្រូចមួយឡាប់យាយ2កេសចាថែមច្រើនណាស់ចានៅទៀតផ្លាកលេខចាក់សាំងម៉ូតូមកពេញរៀងកាងកត្រកផ្លាកលេខកម្រាលជើងអីទៅចាអូខេឥឡូវសុំទីតាំងហាងមួយមកចាអូខេសម្រាប់ទីតាំងហាងម៉ូតូរ៉ាត់ចាន់ហេងគឺនៅភ្នំពេញនៅលើផ្លូវការីរ៉ុំនៅនឹង stop សាលារៀនប្រែកយូកន្ហលលេខផ្ទះ152លេខផ្លូវ274ផ្លាកយហោរត់ចាន់ហេងសម្រាប់បងប្អូនជាប់លើធនាគារជាប់លើអង្គការក៏អាចយកម៉ូតូយកទៅជិះបានយកទៅប្រើប្រាស់បានដែរចង់បញ្ជាក់ណាអ្នកធ្វើការឯកសារ3មុខអត្តសញ្ញាណប័ណ្ណសម្បត្តិកណ្ដាលលិខិតបញ្ជាក់ប្រាក់ខែឬក៏ចុងស្លាបបាតប្រាក់ខែអ្នកហៅស៊ីឯកសារ2មុខអត្តសញ្ញាណប័ណ្ណនិងសម្បត្តិកណ្ដាលចាចង់បានម៉ូតូមកទឹកម៉ូតូថ្មីអូតូដាក់លេខចង្កឹះលេខមានគ្រប់សេរីរើសតែម្ដងចាអរគុណ